យ៉ាងតែមែនតើនៅថ្ងៃទិញដូចដបងខ្វាយមកឲ្យគាត់ស្នៀតអីផឹកច្រើនម៉ែផឹកតអដាក់ខ្លះហ្នឹងឯងកាត់ធ្វើខាត់កើអូយអាឯងកំភៃណាបេសកកម្មលើកនេះអត់ដឹងថ្ងៃណាបានជួបគ្នាទៀតទេហេសម្រួលចាកាទីថ្នាក់ការងារយើងជោគជ័យហេអឺអាយណាលួចគូកូននោះខ្ញុំចាសអសនោះតែអានឹងពីងទឹកតានេះខ្ញុំមិនណាហេឯងដើរស្រួលមើលហីឯងដើរស្រួលមែនដើរច្រវាំងទេចុះដើរស្រួលអូយអញថាវាផឹកឲ្យខ្លាហានឲ្យចិត្តស្ងួតអានេះផឹកជ្រុលណាខ្ញុំអាចតាមមកមើលបែកអាចគូបែកនោះអឺអីចាអញនេះគ្រាប់ស្គាល់ជួយវាទៅលើកកតុយគូមើលអីគេឲ្យស្រែកខ្សែអោសមកអើយអូយអញហើយឈឺអូអាឡូវ៉ាមិនពងលួយគូពងលួយគូបាទបានហើយអាឡូយកចេះស្ដាប់គ្នាទេបើមនុស្សប្រាប់ថាពងលួយគូលួយគូអីតែមកគេមកចាប់ខ្លួនចាប់អញងាប់ហើយយីអត់ចេះស្ដាប់គ្នាមកអូចៅឡូប៊លីបាទបាទឡូខ្ញុំប៊លីមានសួរហើយនៅណាខ្ញុំនៅវត្តហីថ្ងៃហ្នឹងធ្វើការអត់ចុះធ្វើតាថៃថៃមិនចុះបើចៅលួចគោអីចាប់បានអត់ចុះបានបងបានហើយឥឡូវនៅភ្នំណានៅផ្ទះខ្ញុំនឹងបាយឈ្មោះអីខ្ញុំម៉ៃអូម៉ៃបាទអូព្រិះម៉ាក់នេះអូនអាចចោលលួចគូណាគេថាចោលហើយចោះខ្សែគូជួមណៃព្រិះក៏រៀននិយាយព្រះម្ដាមានឯកសារទេមានឯកសារអត់មានឯកសារបំផុសតាំងឃើញចេះស្ដាយនឹងហ្មងឥឡូវនេះយើងត្រូវនាំឯងទៅយកទៅប៉ោះអាឡូខ្ញុំប្រកែកមិនក៏ភ្នះនេះសុំសរសើរមកប៉ាន់ស្គាល់ឡាលើវាសាគ្នាឯងឯទីយល់យោគទៅណាមិនសុំវចាប់ខ្ញុំចាប់ប៉ាន់អាណិតពួកម៉ាក់ខ្ញុំនោះពីរនាក់វាខំពួនវាចោលដែរមិនបាច់ចាប់វាទេណា